ស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្រៀនលោកអ្នកអំពីរបៀបបង្កើត Facebook ទី1យើងបង្កើត Gmail អានេះខ្ញុំបង្កើតរួចហើយ Gmail ខ្ញុំបានប្រាប់ពី page មុនដំបូងរបៀបបង្កើត Gmail ហើយនេះខ្ញុំនឹងប្រាប់ពីរបៀបបង្កើត YouTube ម្ដងsorry បង្កើត Facebook យើងចុច Facebook មករូបទៀត first name នេះfirst name នេះខ្ញុំដាក់សុកដដែលហើយឡុងហើយនេះ Gmail យើងដាក់ Gmail របស់យើងឡុងសុក787 sorry លេខ8copy មក copy paste នេះ password ថ្មីនេះយើងមិនបាច់ចាំដាក់ដូច Gmail ក៏បានយើងដាក់ដូចក៏បានកុំឲ្យវាផ្លេចលោកអ្នកចង់ដាក់6ខ្ទង់ក៏បាន9ខ្ទង់ក៏បានតែយើងដាក់កូដនេះ first name sorry ថ្ងៃខែចាំកំណើតរួចចុច OK ចុច OK រួចតែនេះវាឲ្យចុចយើងចុច next រួចយើងចុច skip រួចតែនេះវាឲ្យដាក់ photo ប៉ុន្តែយើងមិនចាំដាក់ទេវានឹងយូរយើងចុច next ទៀតហើយឃើញអញ្ចឹងហើយយើងចុចcontinue now នេះដើម្បីឲ្យវាចូលទៅក្នុង Gmail account Gmail យើងអាចបង្កើត Facebook បានមួយខ្ញុំខមមិនបងប្អូនការបង្កើត Facebook នេះយើងបង្កើតបានហើយប៉ុន្តែយើងត្រូវការដឹងពីរបៀបយកដឹងអំពីរបៀបការអែតទៅគេយើងអែតទៅគេយើងមិនត្រូវអែតច្រើនទេដូចយើងអែតទៅគេ3-4 ដងប៉ុន្តែគេអត់ confirm មកយើងអត់នេះទេយើងត្រូវមិនត្រូវអាចទៅគេច្រើនទេដូច 5-6 នាក់យើងអាចតែ 5 សិនទៅបានហើយដើម្បីកុំឲ្យគេលុបនៅ account Facebook ចោលនេះគឺបាន account Facebook មួយសូមអរគុណដោយការមើលនៃការបង្កើតFacebook របស់ខ្ញុំសូមអរគុណសូមជម្រាបលារួចចុច OK ចុច OK រួចតែនេះវាឲ្យចុចយើងចុច next រួចយើងចុច skip រួចតែនេះវាឲ្យដាក់ photo ប៉ុន្តែយើងមិនចាំដាក់ទេវានឹងយូរយើងចុច next ទៀតហើយឃើញអញ្ចឹងហើយយើងចុចសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្រៀនលោកអ្នក
អំពីរបៀបបង្កើត Facebook ទី1យើងបង្កើត Gmail អានេះខ្ញុំបង្កើតរួចហើយ Gmail ខ្ញុំបានប្រាប់ពី page មុនដំបូងរបៀបបង្កើត Gmail ហើយនេះខ្ញុំនឹងប្រាប់ពីរបៀបបង្កើត YouTube ម្ដងsorry បង្កើត Facebook យើងចុច Facebook មកCreate first name នេះ first name នេះខ្ញុំដាក់សុកដដែលហើយឡុងហើយនេះ Gmail យើងដាក់ Gmail របស់យើងឡុងសុក787 sorry copy មក copy paste នេះ password ថ្មីនេះយើងមិនបាច់ចាំដាក់ដូច Gmail ក៏បានយើងដាក់ដូចក៏បានកុំឲ្យវាផ្លេចលោកអ្នកចង់ដាក់6ខ្ទង់ក៏បាន9ខ្ទង់ក៏បានតែយើងដាក់កូដនេះ first name sorry ថ្ងៃខែចាំកំណើតcontinue now នេះដើម្បីឲ្យវាចូលទៅក្នុង Gmail account Gmail យើងអាចបង្កើត Facebook បានមួយខ្ញុំខមមិនបងប្អូនការបង្កើត Facebook នេះយើងបង្កើតបានហើយប៉ុន្តែយើងត្រូវការដឹងពី